អ្នកក្រពិតប្រកបគឺអ្នកដែលមិនចេះគ្រប់អ្នកមានពិតប្រកបគឺអ្នកចេះគ្រប់ចេះព្រមជាមួយរបស់តែមានណែយើងប្រឹងធ្វើការប្រឹងប្រកបអាជីវកម្មតាមកម្លាំងសម្មាអាជីវៈហ្នឹងបានប៉ុណ្ណាយកប៉ុណ្ណឹងទ្រាំប៉ុណ្ណឹងអាហ្នឹងឈ្មោះថាមានណាហើយព្រោះបីជាមានលហឹកលហៈក៏ដោយប៉ុន្តែអាសេចក្តីលោភលន់ហ្នឹងវាខ្លាំងនៅតែចង់បានរបស់គេបងថាហ្នឹងក្រហ្នឹងក្រធំតែមកមិនមែនក្រតូចទេក្រលំបាករបស់អ្នកក្រថានឹងគិតតែស្អែកបានតែបរិភោគតែនេះគិតត្រឹមតែមកចំអែកទេណាបើក្ររបស់អ្នកមានវិញក្រធំតែមកក្ររបស់គេនឹងចង់បានម្ដងសរុប $10,000ឯណោះវាមិនមែនគិតចាំត្រឹមតែរបស់បរិភោគទេចឹងបានមានអ្នកមានមួយពេលដែលញាតិញោមគាត់ហុចលុយឲ្យអ្នកសុំទៀតណាហុច100 100ចឹងទៅដល់ហើយទៅខ្ចូលវាហើតែដល់ខ្ចូលហើទៅមានអ្នកមានម្នាក់ហ្នឹងគាត់យកជើងគៀសឲ្យអ្នកសុំទៀតហ្នឹងមែនទេថាម៉េចគាត់មិនត្រូវការទេប៉ណ្ណឹងប៉ុន្តែអ្នកសុំទៀន100ហ្នឹងគាត់អោណាមែនទេអ្នកក្រ100រៀលហ្នឹងគាត់អោប៉ុន្តែអ្នកមានជាឈួរចិត្តហ្នឹងគឺឃើញចឹងទៅក៏យកជើងគៀសឲ្យទៅជាដូនមួយដែលគាត់អង្គុយនៅហ្នឹងអាហ្នឹង100គាត់មិនហោជាមួយទេអ្នកមានណាចុះលោកទៅធ្លាក់$10,000សាក់មើលយកជើងគៀសឲ្យគេអត់មិនគៀសទេតដើមលឿនជាងនិយាយនោះទៀតមានតែនៅសេចក្តីខ្វះខាតរបស់គាត់មិនខ្វះខាតតិចទេសេចក្តីខ្វះខាតរបស់គាត់ខ្វះខាតអាធំធំមែនហ្នឹងណាគឺវាច្រើនណាបន្តិចបន្តិចគាត់លែងត្រូវការហើយហើយមិនឃើញគាត់គៀសអញ្ចឹងគិតថាគាត់នឹងគ្រប់គ្រាន់ហើយគាត់នឹងវាលែងលោភលន់ហើយមែនទេមកវាតិចពេកមកវាតិចពេកវាមិនដល់កម្រិតនៃការត្រូវការរបស់គាត់ចឹងក្រនៅក្នុងព្រះអរិយវិន័យមិនមែនក្រសម្បត្តិទេព្រះអង្គសម្ដែងអំពីទុក្ខរបស់អ្នកក្រតាមពិតវាមានមែនកើតមកអត់មានទ្រព្យសម្បត្តិវាមិនមែនសុបាយទេវាជាទុក្ខពិតប្រាកដណាស់ក្រតែពាក្យថាក្រនឹងវាទុក្ខបាត់ទៅហើយអត់ទ្រព្យអត់សម្បត្តិនឹងវាទុក្ខបាត់ទៅហើយមិនមែនព្រះអង្គថាអឺអត់សម្បត្តិប្រសពដែរមិនមែនទេកិរិយានឹងអត់សម្បត្តិទ្រព្យត្រូវតែកើតទៅនឹងត្រូវតែការទុកហើយត្រឹមតែក្រអត់សម្បត្តិនឹងទុកលំមទេលោតែជំពាក់លុយគេទៀតអានឹងកាន់តែទុកលំដានឹងសេចក្តីទុករបស់រហ័សនឹងព្រះអង្គសម្ដែងចឹងត្រឹមតែខ្ចីគេអានឹងទុកមួយយ៉ាងហើយបើសិនជាលុយនឹងអត់ដោះប្រតុយលំអីបើលុយដោះប្រតុយទៀតកើតការនោះអញ្ចឹងអារឿងខ្ចីឲ្យកើតការហ្នឹងមិនមែនទុំសម័យឥឡូវសម័យព្រះអង្គក៏មានដែរព្រះអង្គសម្ដែងរឿងហ្នឹងខ្ចីបន់គេទៅវាកើតការប្រាក់ហ្នឹងព្រះអង្គសម្ដែងរួចស្រេចអារឿងការប្រាក់ហ្នឹងវាអញ្ចឹងហើយលោកតរោតងគេមិនបានត្រូវម្ចាស់ទីទីងក់ប្របាក់ចិត្តអារឿងម្ចាស់ទីទៀតហ្នឹងសារឿងទុកដល់តរោទ្របឲ្យគេមិនបានម្ចាស់ទីតឹងទីរត់ចោលស្រុកអ្នកអារត់ហ្នឹងក៏ទុកទៀតទុកលំម៉ាក់ទេអេរត់រួចវាក្រាន់លោតរត់មិនរួចគេតាមចាប់អានឹងទុកមកជន់ទៀតចាំជន់អ្នកក្រនឹងទុកចឹងហ្មងប៉ុន្តែព្រះអង្គថានេះទុកប៉ុណ្ណឹងល្មមដែរក្រប៉ុណ្ណឹងក៏ល្មមដែរតែក្រមួយទៀតដែលឈ្មោះថាលហាមសង្សារវត្តហ្មងណាក្ររបៀបនេះគឺក្រមួយជាតិក្រមួយជីវិតនឹងប៉ុន្តែក្រម្យ៉ាងទៀតក្រក្នុងសង្សារវត្តក្ររហូតដល់សំបីជីវិតមនុស្សនឹងក៏រសារអត់បានគឺក្រសទ្ធាក្រការយល់ដឹងក្រការជឿត្រូវក្រការជឿត្រូវក្រការយល់ដឹងត្រូវក្រសមាទិដ្ឋិនេះទើបជាក្រនៅក្នុងសង្សារវត្តបងក្រនេះមិនមែនក្រលំអាក់លំមទេក្រនេះ
គ្មានរើសឋានៈទេទាំងស្ដេចទាំងមន្ត្រីទាំងរាមើលគឺអាចដើរតួជាអ្នកក្របានដូចគ្នាហើយក្រនេះមិនមែនតែមនុស្សទេទេវតាក៏អាចដើរតួជាអ្នកក្រនឹងទៀតឃើញទេក្រនឹងក្រសាហាវអញ្ចឹងបើក្រសម្បត្តិខាងក្រៅក្រតអ្នកក្រសម្បត្តិទេតែបើក្រសធិបក្រគ្រប់ឋានៈក្រគ្រប់វណ្ណៈក្រគ្រប់ភូមិគ្រប់ឋានណាក្រទាំងអបាយភូមិក្រទាំងនៅឋានមនុស្សនៅឋានទេវតាក៏ក្រដែរក្រសមាទិដ្ឋិក្រការយល់ត្រូវកាលណាបាត់បង់ការយល់ត្រូវប្រកបជាយល់ខុសកាលណាយល់ខុសពិតជាដើរមិនត្រូវហ្នឹងហើយដល់ក្រសទ្ធាសទ្ធាតនៈនេះត្រប់គឺសទ្ធានឹងក្របងថាដល់ក្រណាក្រនៅក្នុងសង្សារវដ្តតែម្ដងកាលណាក្រការយល់ត្រូវមនុស្សធ្វើអាក្រក់ធ្វើអាក្រក់ហ្នឹងណាទៅទៅជាជំពាក់ជំពាក់កម្ពីទៅហៅដូចជាយើងទៅរឹកទៅអូសដីធ្លីទ្រព្យសម្បត្តិអ្នកដតីអញ្ចឹងទៅយើងមានមែនប៉ុន្តែគ្រាន់ថាយើងក្រការយល់ដឹងពីហេតុផលហ្នឹងយើងអាងរឹកអាងអំណាចទៅប្លន់រឹកចន់សម្បត្តិរបស់រាជរបស់អ្នកទុនខ្សោយឲ្យអាងទៅយើងមានបាក់ពួកមានអំណាចមានស្អីអញ្ចឹងទៅបានមកមែនប៉ុន្តែបានមកមែនសួរតែម្ចាស់គេព្រមអត់ម្ចាស់គេព្រមអត់មានន័យថាវានៅតែជារបស់គេហ្នឹងវាជាពាក្យគេឃើញអត់ហ្នឹងណាទស្សនភាពថាយើងឈ្នះយើងបានប៉ុន្តែពិតរបស់ណាដែលគេមិនឲ្យនៅតែជារបស់គេដូចយើងទៅលួចទ្រព្យសម្បត្តិរបស់គេជាងយើងថាយកមកជារបស់យើងថាមែនទេយើងមិនមែនជាសម្មីទេយើងមិនមែនជាម្ចាស់ទេនៅតែជារបស់គេពីព្រោះគេអត់ត្រង់លះបង់អញ្ចឹងបានជានៅក្នុងសិក្ខាបទទី2អតនីទានាវេរមណីសិក្ខាបទំសមាទិយាមិវាចានៅការកាន់យកនៅរបស់ដែលគេមិនបានឲ្យដោយកាយឬដោយវាចាឃើញទេអញ្ចឹងរបស់ណាក៏ដោយបើគេមិនបានឲ្យដោយកាយឬវាចារបស់នោះវានៅតែជារបស់គេទោះបីយើងយកមកប្រើក៏ដោយបើគេមិនព្រមលះបង់ទេនៅតែជារបស់គេអញ្ចឹងអញ្ចឹងយើងយកមកប្រើប្រាស់វាជាជពៈគេថ្មឧទាហរណ៍សាច់ឈាមយើងនេះយើងរស់នៅបរិភោគបាយទឹកនំចំណីហ្នឹងគឺថាយើងអត់បាយយ៉ាងច្រើនមកទឹកស្លាប់ហ่ะមិនបរិភោគអីមកទឹកស្លាប់ហ่ะអញ្ចឹងបាយមួយចានដែលយើងពិសារទៅហ្នឹងអាចរក្សាជីវិតរហូតយ៉ាងយូរបំផុត7ថ្ងៃដោយព្រះអរហន្តឬព្រះព្រះអនាគាលោកចូលនិរោធអញ្ចឹងបាន7ថ្ងៃចុះគួរពី7ថ្ងៃទៅទៀតជីវិតយើងត្រូវផ្ញើលើអាហារខាងក្រោយ7ថ្ងៃហ្នឹងទៀតយើងរស់រាល់ថ្ងៃមិនដោយសារអាហារណាសព្វេសត្តាអាហារតិតិការស់បានដោយសារអាហារព្រៃថ្មមកនេះជាអាទិត្យអញ្ចឹងអ្វីដែលថ្មឆាន់នៅពោសັດនោះងាប់បាត់ហើយរស់ឥឡូវនេះគឺរស់ដោយសារអាហារស្ទូអាហារថ្មីលាមកក៏ថ្មីដែរអាលាមកចាស់ហ្នឹងអស់យូរហើយអញ្ចឹងបើមកឆាន់នេះរបស់នឹងជារបស់ដែលញាតិយមប្រគេនដាច់ប្រគេនដោយស្មោះមានន័យថាម៉ាសំកល់ថានឹងជារបស់ខ្លួនឯងឆានទៅជាជីវិតរបស់ខ្លួនឯងតែបើញាតិយមមិនអោយទេតែថាទៅលួចយកមកបរិភោគមានន័យថាជីវិតនេះមិនមែនរបស់ខ្លួនឯងទៀតទេគឺជាជីវិតជំពាក់គេពួកបាយរបស់គេដែលគេមិនអោយវានៅតែរបស់គេនឹងជំពាក់ទាំងបាយជំពាក់ទាំងអីនោះវាមិនមែនជារបស់យើងយើងសម្រាប់សានមកបរិភោគចឹងដែរគេមានឲ្យជីវិតគេមកយើងណាគេអត់បានឲ្យជីវិតមកយើងទេតែយើងទៅផ្ដាច់របស់គេយកមកផ្ដាច់មួយជាពាក់មួយផ្ដាច់ពីរពាក់ពីរព្រោះគេអត់បានឲ្យមានសត្វណាឲ្យជីវិតយើងមានសត្វណាមកឲ្យជីវិតយើងចឹងរបស់ណាក៏ដោយបើគេមិនឲ្យមិនមែនជារបស់យើងទេរបស់យើងកើតតែហេតុទី1ខំរកខ្លួនឯងទី2គេឲ្យ
បស់យើងដូចគ្នាមានន័យថាវាឈប់ជារបស់គេវាមកជារបស់យើងអញ្ចឹងរបស់ណាក៏ដោយបើគេមិនបានឲ្យហើយយើងយករបស់គេមានន័យថានៅតែជារបស់គេទោះបីយើងមានអំណាចទោះបីយើងមានទ្រព្យយើងមានបរិវារមានឥទ្ធិពលយ៉ាងណាដើម្បីយករបស់គេវានៅតែជារបស់គេអញ្ចឹងព្រោះគេអត់បានព្រមឲ្យយើងទេអញ្ចឹងកាលណាមិនមានសទ្ធាមិនមានការយល់ដឹងធ្វើអាក្រក់កាលណាធ្វើអាក្រក់វាមានកម្មពៀវេរាកម្មពៀវេរានេះឯងជាថ្លៃការហើយការនេះមិនមែនការសងទៅជាតិនឹងរួចទេសងទៅជាតិក្រោយក៏មិនរួចទៀតអញ្ចឹងបានព្រះអង្គថាក្រសម្បត្តិវាក្រតែមួយជាតិនឹងវាអាចផ្លាស់ប្ដូរនៅជាតិក្រោយក៏ប៉ុន្តែក្រសទ្ធាវិញប្របាក់សងណាស់នៅក្នុងសង្សារវដ្តវែងឆ្ងាយណាស់ណាវែងឆ្ងាយណាស់ជាតិនឹងក៏ជំពាក់ជាតិក្រោយក៏ជំពាក់ដល់ពេលម្ចាស់តាំងទាយ៉ាងម៉េចពេលហោះថានៅក្នុងសង្គមសព្រមចារីដែលជាអ្នកប្រព្រឹត្តធម៌ល្អល្អហ្នឹងយើងមិនធ្វើអាក្រក់នៅជាមួយគេអាកើតទេត្រូវគេជំរះត្រូវគេសាកសួរទោសកំហុសចឹងទៅខ្មាស់ទៀនអន់ក៏ទិចខ្លួនទៅលែងនៅកើតជាមួយមនុស្សល្អទៅនៅតែជាមួយមនុស្សអាក្រក់ហ្នឹងទៅណាហ្នឹងវាអស់ដល់ចិត្តនៅជាមួយមនុស្សអាក្រក់ទៅយើងគិតពីអ្នកដតីបានប៉ុន្តែគិតពីខ្លួនឯងអត់បានទៀតអ្នកជំពាក់ទ្រពខាងក្រៅគេតាមចាប់ពលិសតាមចាប់ប៉ុន្តែអ្នកដែលធ្វើបាបប្រកាន់ខ្លួនឯងតាមចាប់ខ្លួនឯងអានេះពលិសនេះខ្លាំងជាងពលិសក្រៅទៀតពលិសខាងក្រៅអាចចាប់បាននិងចាប់មិនបានតែពលិសខ្លួនឯងនេះទៅនៅទីណាក៏ចាប់បានដែរហ្នឹងហើយនៅពេលចុងក្រោយចិត្តស្លាប់អីចឹងទៅហ្នឹងហើយនៅតែចាប់បានសេចក្តីអាក្រក់និមិត្តអាក្រក់និងស្ដែងឲ្យឃើញដូចជាចន្ទសោការិកៈអញ្ចឹងការគាត់មានកម្លាំងអាហ្នឹងវាចេះតែខ្លាំងទៅនិមិត្តបែបហ្នឹងវាមិនឲ្យឃើញដល់ពេលកម្លាំងវាថមថយទៅនិមិត្តបែបហ្នឹងឲ្យឃើញតែបងឃើញមួយអាទឹកមុនស្លាប់ហ្នឹងឃើញតែរឿងគាត់ស្លាប់ជ្រូកហ្នឹងគាត់ភ័យតក់ស្លុតស្រែកដូចជ្រូកហ្នឹងអញ្ចឹងហ្នឹងខ្លួនឯងចាប់ខ្លួនឯងសាហាវជាងណាចាប់ទាំងអស់កុំឲ្យអាចារ្យណាមកជួយមិនបានទេពេលហ្នឹងព្រោះវាក្រាស់មកជាពាក្យគេច្រើនប្រើជាពាក្យគេច្រើនពីណាជួយដោះបំណុលកើតអ្នកគេជួយដោះឲ្យយើងនឹងទិញទួចទេណាសូម្បីជាពាក្យខាងក្រៅក៏ដោយមែនទេបងប្អូនគេជួយដោះម្ដងពីរដងលើតែនៅដឹងតែយើងនៅតែកំណត់កើតគេឈប់ជួយចឹងណាមិញដូចគ្នាចឹងផ្លូវចិត្តក៏ដូចគ្នាអាចារ្យក៏ដោយលោកក៏ដោយអាចក្រំតែជួយរំលឹកបានម្ដងមួយយាមប៉ុន្តែយើងនឹងនៅជាមួយខ្លួនឯងទោះបីពេលយើងឈឺមានអាចារ្យមានប្រសង់មកសូត្រធម៌ក៏ដោយមកភ្លែនហ្នឹងរួចទៅលើកទៅវត្តវិញយើងនៅជាមួយខ្លួនឯងទៀតហើយបើបែបសន្សំមកច្រើននឹកឃើញធម៌ទៅពេលលោកសូត្រនោះពេលលោកដាស់ទួនហ្នឹងរួចទៅពីហ្នឹងនឹងមិនបែបទៅមកទៀតអានេះគឺជាបលិសខ្លួនឯងនេះបលិសខ្លួនឯងនេះយ៉ាប់គិចមែនទេបលិសខ្លួនឯងនេះយ៉ាប់គិចអញ្ចឹងមិនថាបលិសខាងក្រៅអាចតិចបានប៉ុន្តែបលិសខាងក្រៅនេះក្នុងនេះគឺលំដាប់តិចហើយមានទ្រព្យសម្បត្តិវិញក៏ព្រះអង្គសម្ដែងថាមានសម្បត្តិខាងក្រៅហ្នឹងវាល្អហើយសេចក្តីសុខរបស់ក្រហមហ្នឹងទី1សុខរួមមានទ្រព្យអដ្ឋិសុខណែទី2គឺភោគៈសុខបរិភោគៈសុខហ្នឹងគឺសុខប្រការចាយវាទ្រព្យព្រោះសង្គមយើងឥឡូវអត់មានលុយទៅផ្សារមិនកើតមែនទេបាទទៅផ្សារកើតដែរដើរមើលគេកើតប៉ុន្តែមានអីទិញបានទេអត់លុយមិនបាច់ទៅស្អីរត់ស្នេហាមិនបានផងមែនទេហ្នឹងហ្នឹងចាំមកគេថាអីអង់គ្លេសគេថាម៉េចគេថា no work no money អត់
ការងារអត់មុខរបរអត់លុយនៅមនីនៅហានីអត់លុយអត់ស្នេហាអត់ផ្អែមល្ហែមដល់នៅហានីនៅបេប៊ីដល់អត់មានហានីមានបេប៊ីមកពីណានឹងនឹងវាចឹងអញ្ចឹងត្រូវមានទ្រព្យអភិសុខបរិភោគស្រុកនឹងស្រុកព្រោះការចាយទ្រព្យនឹងហើយស្រុកមួយទៀតអនៈស្រុកស្រុកព្រោះមិនជំពាក់កំដលគេណែអត់ជំពាក់គេនឹងក៏ស្រុកដែរអញ្ចឹងណាអានឹងព្រះអង្គសំដែងដែរមិនមែនអត់សំដែងទេគឺថាសង្ហាមិនក៏ដោយតែជំពាក់គេមិនស្រួលខ្លួនទេអញ្ចឹងដល់មិនជំពាក់គេណាទៅជាស្រុកនឹងស្រុកម៉ាណា3ណាហ្នឹងណាសុខព្រោះមានទ្រព្យសុខព្រោះចាយទ្រព្យសុខព្រោះមិនជំពាក់បំណុលគេនឹងហើយនឹងសុខព្រោះការងារប្រជាតុអនវជ្ជសុខណាគឺការងារល្អការដែលវាការងារដែលវាមិនមែនទុះណាជាងទុះច្បាប់រត់ច្បាប់អីហ្នឹងគឺថាវាមិនមានទុះយើងមានទ្រព្យមែនមិនជំពាក់គេមែនចាយទ្រព្យមែនប៉ុន្តែប្រព្រឹត្តខុសច្បាប់ខុសត្រឡប់ទៅគេចាប់គេចងទៅនៅតែទុកដដែលចឹងសេរីភាពនិយាយរួមទៅសក្តិទី4នេះគឺសេរីភាពហ្នឹងគឺថាមិនធ្វើអំពើខុសឆ្គងណាមួយហ្នឹងគឺថាជីវិតហ្នឹងគឺក្នុងសង្គមហ្នឹងចាត់ទុកថាជាជីវិតល្អប្រសើរតែនេះបងថាមានប៉ុណ្ណឹងអត់តាមគ្រប់ទៀតណាអត់តាមមានមែនតើណាមានមែនតើហ្នឹងវាទោះតែមានការយល់ត្រូវឬក៏មានសមាធិថេកាលណាមានការយល់ត្រូវធ្វើត្រូវដើរត្រូវនិយាយត្រូវគិតត្រូវផ្លូវសម្រាប់ជីវិតហ្នឹងវាកាន់តែពំប្រួយមកវាមិនវែងឆ្ងាយតទៅទៀតនឹងចឹងហើយសមាធិឬក៏សធាតនៈនេះគឺថាអាចសមាធិបានគ្រប់ឋានៈទាំងអស់ទាំងអ្នកមានទាំងអ្នកក្រអាចខ្លៃជាអ្នកមាននៅក្នុងអរិយវិអរិយវិន័យនឹងចឹងបាទហើយប្រសិនបើថាមានទាំងទ្រព្យសម្បត្តិមានទាំងសទ្ធាសម្បត្តិអូអានឹងពេញល្អណាហ្នឹងមិនតាន់គេទេប្រទេសហ្នឹងដូចជាលោកយាយវិសាខាអញ្ចឹងគាត់មានទ្រព្យសម្បត្តិហើយគាត់មានសទ្ធាទៀតអ្នកក្រោយណាធ្វើតាន់មែនទេយើងមិនថាឯងមានសម្បត្តិមិនសំខាន់មែនទេសម្បត្តិវាជាផលរបស់បុណ្យបើអត់បុណ្យរួចអត់បានដូចគ្នាប៉ុន្តែសម្បត្តិហ្នឹងវាទៅជាប្រសើរកាន់តែប្រសើរឡើងត្រង់នៅម្ចាស់សម្បត្តិហ្នឹងមានទ្រព្យមួយទៀតគឺសត្វហ្នឹងចឹងដូចអនាថាបណ្ឌិកសិទ្ធិក៏ធ្វើទានដល់អ្នកក្រីក្រហើយយើងអត់ទៅធ្វើមិនកើតធ្វើទានដល់ប្រសង់មួយថ្ងៃរាប់ពាន់អង្គអញ្ចឹងយើងក្រធ្វើអីកើតអត់អញ្ចឹងមានទ្រព្យនេះក៏ជារឿងល្អមួយយ៉ាងប៉ុន្តែឲ្យល្អជាងនឹងទៅទៀតគឺមានសត្វហ៎តែបើមានតែទ្រព្យធ្វើអំពើអាក្រក់គ្មានសំណាងទេមានន័យថាមិនសមជាអ្នកមានពេញបរិបូរណាណាអញ្ចឹងបានថានៅស្រុកខ្មែរយើងសពថ្ងៃស្មើឃើញអ្នកមានច្រើនណាអ្នកមានជិះឡានទំនើបទំនើបមានវិឡាច្រើនយើងមិនទៅកោះរស់អីគេទេប៉ុន្តែគ្រាន់តែយើងសង្វេគថាហេតុតែប្រទេសជាតិយើងមិនងាយរីចម្រើនប្រជាជនយើងនៅតែក្រីក្រដោយសារខ្វះការចែករំលែកណាអ្នកមានហ្នឹងកាន់តែមានច្រើនមិនរក្សាអ្នកខ្សត់ហ្នឹងមិនរក្សាអ្នកខ្សត់បរិញ្ញយើងបានលើកពាក្យមកឧបមាឲ្យថាមានរក្សាខ្សត់ដោយសម្ពុតនៅទីក្រៅអញ្ចឹងហ្នឹងហើយយកមានតែម្នាក់ឯងទៅដូចដើរស្រាប់មិនបានថាដូចដើរស្រាប់វាអត់ល្អ
វាអត់មានលំអរបស់អ្នកមាននឹងហើយដើរទៅណាមកណាភ័យរហូត